សូមស្វាគមន៍មកកាន់កម្មវិធីពានរង្វាន់ស្ត្រីឆ្នាំក្នុងវិស័យបច្ចេកវិទ្យាឆ្នាំ2019រៀបចំឡើងដោយក្រសួងព្រៃឈើនិងទូរគមនាគមន៍មូលនិធិនៃការកសាងសមត្ថភាពនិងការស្រាវជ្រាវនិងការអភិវឌ្ឍទៅលើវិស័យទូរគមនាគមន៍និងបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានកម្មវិធីស្ត្រីឆ្នាំនៅក្នុងវិស័យបច្ចេកវិទ្យាគឺជាកម្មវិធីទទួលស្គាល់និងផ្តល់កិត្តិយសជូនដល់ស្ត្រីដែលមានស្នាដៃហើយបានចូលរួមយ៉ាងសកម្មនៅក្នុងការអភិវឌ្ឍវិស័យបច្ចេកវិទ្យាការបង្កើតអាជីវកម្មនិងការអភិវឌ្ឍសហគមន៍និងនវានុវត្តន៍ខាងផ្នែកបច្ចេកវិទ្យានៅក្នុងព្រះរាជាណាចក្រកម្ពុជាឲ្យបានចូលរួមដើម្បីទទួលពានរង្វាន់កិត្តិយសទាំង5ប្រភេទដូចជាពានរង្វាន់កិត្តិយសសហគ្រិនស្ត្រីឆ្នាំនៅក្នុងវិស័យបច្ចេកវិទ្យាពានរង្វាន់កិត្តិយសវិស្វករស្ត្រីជោគជ័យនៅក្នុងជំនាញបច្ចេកវិទ្យាពានរង្វាន់កិត្តិយសស្ត្រីដែលបានចូលរួមជំរុញការប្រើប្រាស់បច្ចេកវិទ្យាសម្រាប់ការអភិវឌ្ឍសង្គមឬសហគមន៍ពានរង្វាន់កិត្តិយសស្ត្រីដែលបានបង្កើតមេតិកាព័ត៌មានផ្នែកច្នៃប្រឌិតពានរង្វាន់កិត្តិយសពន្លកថ្មីស្ត្រីកម្ពុជាគឺជាកម្លាំងមិនអាចខ្វះបានក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនាយុគសម័យបច្ចេកវិទ្យានេះស្ត្រីបានចូលរួមចំណែកយ៉ាងសកម្មពោពេញដោយការច្នៃប្រឌិតតាមរយៈការបង្កើតនិងប្រើប្រាស់បច្ចេកវិទ្យាពួកគេបានចូលរួមជំរុញកម្ពុជាបោះជំហានទៅមុខបន្តទៀតពួកគេគឺជាស្ត្រីកម្ពុជាសម្រាប់ការផ្លាស់ប្ដូរ Digital ស្ត្រីកម្ពុជាឆ្នើមក្នុងវិស័យបច្ចេកវិទ្យាឆ្នាំ2019នឹងប្រកាសនាពេលបន្តិចទៀតនេះ